ជំរាបសួរសួស្តីអ្នកទាំងអស់គ្នាជួបមួយខ្ញុំម្ដងទៀតហើយតែវីដេអូនេះមិនមែនជាវីដេអូរបស់ខ្ញុំទេគឺជាវីដេអូរបស់បងប្អូនខ្ញុំអញ្ចឹងអ្នកទាំងអស់គ្នានឹងអត់បានឃើញខ្ញុំនៅក្នុងវីដេអូហ្នឹងទេអញ្ចឹងណាបងខ្ញុំដែរដោយសារតែគាត់ឃើញខ្ញុំថតវីដេអូឲ្យផុស TikTok ក្នុង YouTube អីអញ្ចឹងណាហើយដល់ពេលអញ្ចឹងទៅគឺគាត់ថាចាអញផុស YouTube អញ្ចឹងចាំខ្ញុំថតវីដេអូឲ្យដល់ពេលហើយថាអូខេដល់ពេលហើយគេថាខ្ញុំថតវីដេអូរៀបចំបន្ទប់ដល់ពេលខ្ញុំសួរថាថតពេលណាគេថាចាំមើលគេថតអាទិត្យហ្នឹងដល់ពេលថតហើយគឺគេផ្ញើមកហើយគេចង់ឲ្យមានភាគ1ភាគ2អីអញ្ចឹងណាអ្នកនរគ្នាតែខ្ញុំថាអត់ទេចាំថតឲ្យចាំផ្ញើមកអស់មកកាត់ទាំងអស់ហ្មងហើយ3អ្នកបងប្អូនគេហ្នឹងចូលរៀបចំបន្ទប់នឹងស្អីខ្លះទេអ្នកទាំងអស់គ្នាអើយនិយាយទៅគេដាក់កាមេរ៉ាចោលហើយគេដើរចូលរៀបចំអីពេញហ្នឹងអញ្ចឹង3អ្នកបងប្អូនគេណាចាហ្នឹងហើយពេលដែលគេថតហើយហ្នឹងឆ្លៀតគេធ្លាប់បន្ថែម speed ទៀតតែនិយាយគេចេះដាក់ញាប់បាច់យកមកឲ្យយើងកាត់តយូរអីទេនិយាយទៅគិតថាបាយជាវីដេអូនេះរៀងយូរដែរដល់ចឹងទៅថែម speed ចឹងណាចានេះគឺចូលជូតអីដោយសារបន្ទប់ហ្នឹងមិនជាធំប្រហែលនេះអ្នកនរគ្នាហើយដោយសារតែទឹកទិញក្រែដាក់ដល់ពេលចឹងទៅគេរៀបចំសម្រាប់ខ្លួនគេ3អ្នកបងប្អូនអញ្ចឹងណាដោយសារយប់ឡើងគឺគេត្រូវរៀនអញ្ចឹងគេមានតុរៀនម្នាក់មួយអញ្ចឹងគេមកសម្អាតបន្ទប់ហ្នឹងដើម្បីរៀបចំសម្រាប់គេ3នាក់ហ្នឹងតែម្ដងហើយឃើញថាអូអាសាមែនតើនិយាយទៅមិនដែលឃើញបងខ្ញុំអាសាទេលោកកាយគឺថាជូតបោះជូតពេញហ្នឹងហ្មងណាផ្សេងគេគឺកូនទី2នេះហ្មងនិយាយទៅមិនសូវជាឃើញអាសាទេប្រើអីតមកដល់បាច់ប៉ុន្តែដល់ពេលថតវីដេអូអត់ទេនិយាយថាជូតមិនដឹងថាសម្ដែងក្នុងកាមេរ៉ាអីទេអ្នកទាំងអស់គ្នាអើយហើយឥឡូវហ្នឹងគេនិយាយទៅគេទុកកាមេរ៉ាចោលហើយគេទៅបាត់ទៅហើយគេដូរទិសដៅណានិយាយទៅអត់ដែរថតទេគេដែរថតវីដេអូអីទេអញ្ចឹងទៅអត់សូវចេះថតទេហើយរឿងគឺរៀលល្ងិតអញ្ចឹងណាមិនមែនទេគឺអត់បើកកំពូលអ្នកទាំងអស់គ្នាគឺប្រើពលឺធម្មជាតិហ្មងបើកតែប្រួយទៅគឺមានពលឺហ្មងគ្រាន់តែវាអត់សូវភ្លើងអញ្ចឹងណាអ្នកគ្នានេះចាហើយគេដើរចេញចូលនិយាយជូតហើយចេញចូលអញ្ចឹងទៅ3អ្នកបងប្អូនគេហ្នឹងមិនដឹងថាចំណាយពេលប៉ុន្មានទេអត់បានសួរដែរតែប្រហែលជាចំណាយពេលច្រើនព្រោះថារៀបចំនេះគឺមិនមែនតិចថ្ងៃទេគឺច្រើនថ្ងៃដែរបើតាមលឿននិយាយអញ្ចឹងណាហ្នឹងហើយនិយាយទៅដំបូងឡើយគឺគេងមួយម៉ាក់មួយប៉ាអីទេតែដល់ពេលហើយទៅមិនដឹងថាមិនដែរឥឡូវហ្នឹងគឺគេរៀបចំបន្ទប់តែបន្ទប់នេះជាទូទៅសម្រាប់ភ្ញៀវអ្នកដែលទៅដូចខ្ញុំជាដើមអីអញ្ចឹងណាចាឥឡូវនេះគេបោះជូតទុកទឹកទៀតនិយាយវាថាអូយដល់កហើយនេះបើកំពូលដែរតែសារកាមេរ៉ានិយាយទៅទូរស័ព្ទមកឲ្យប្រើហ្នឹងមិនសូវជាថ្មីល្អអីទេអញ្ចឹងទៅថតទៅវាមិនសូវជាច្បាស់អញ្ចឹងណាកាមេរ៉ាប៉ុន្តែដើម្បីកុំឲ្យប្អូនខកចិត្តខ្ញុំត្រូវតែកាត់វិជាវីដេអូជូនចាហើយចាំឲ្យគេមើលតាមហ្នឹងអញ្ចឹងណានិយាយទៅគេចង់ឃើញ final result ថាតើវីដេអូគេបែបណាអញ្ចឹងហើយយល់ពីថាដាក់ speed នោះ speed ញាប់មែនតែនហ្មងណាហើយឥឡូវគេកំពុងតែរៀបចំហើយគេដាក់ហើយ3អ្នកបងប្អូនគេហ្នឹងគឺសាមគ្គីគ្នាមែនតែនដើម្បីបានវីដេអូមួយហ្នឹងអញ្ចឹងណាចឹងសង្ឃឹមថាអ្នកទាំងអស់គ្នាជួយមើលវីដេអូគាត់ផងព្រោះដើម្បីជាកម្លាំងចិត្តឲ្យគាត់ថតវីដេអូតទៀតអញ្ចឹងណាអ្នកគ្នាហើយនេះគឺថាចេញចូលដឹងអីទេនិយាយទៅគេរៀបចំហើយនឹងគេចេញទៅហើយគេយកស្អីមកទេហើយគេដាក់ទៀតខ្ញុំមានអារម្មណ៍ថាវីដេអូនេះដោយសារញ៉ាំបានមើលអញ្ចឹងទៅវាដូចdouble មិនទេដូចមិញហ្នឹងក៏វីដេអូនឹងដែរអញ្ចឹងណានិយាយទៅខ្ញុំអត់ដឹងទេខ្ញុំ save ហើយខ្ញុំយកមកកាត់ហ្មងអញ្ចឹងណាអ្នកទាំងអស់គ្នាហើយគេយកនេះចាដោយសារកូនស្រីគឺជាកូនបងអញ្ចឹងគឺត្រូវតែរៀបចំដឹកនាំបងប្អូនដើម្បីរៀបចំបន្ទប់មកទៀតហើយជួតអូស្អីខ្លះទេគេហ្នឹងនិយាយពីថាបោះជូតពេញហ្នឹងហ្មងហើយបន្ទប់ហ្នឹងដឹងការអត់រួចទេពីអ្នកបងប្អូនគ្នានេះចាគឺបាត់គ្នាបានទេមួយជាស្វាមួយជាអីមិនដឹងទេអ្នកអរគ្នានិយាយថាបើកូនទី2ហ្នឹងវិញណានិយាយថាបែកក្បាលបែកអីឡើងសោះថាពោឲ្យអ្នកអរគ្នានិយាយថាលពើហើយឆ្នាំស្វាមិនគេហៅទៅឆ្នាំស្វាអ្នកអរគ្នានិយាយពីថាលពើយកតែមែនតានហ្មងហើយមិញហ្នឹងនេះមានអារម្មណ៍ថាវីដេអូហ្នឹងដោយសារខ្ញុំដាក់តាមលំដាប់វាផ្ញើមកដល់ពេលយកមកកាត់ទៅមានអារម្មណ៍ថាវីដេអូហ្នឹងវាដូចអត់មានតាមលំដាប់ដោយមិញឃើញដូចរៀបហើយឥឡូវមកដកស្អីណាចេញរៀបម្ដងទៀតអីណាទៀតហើយនិយាយទៅគឺថានិយាយទៅកាត់តាមវីដេអូគេផ្ញើមកទេអ្នកនរគ្នាគេផ្ញើបែបណាក៏ខ្ញុំផ្ញើបែបហ្នឹងហើយគេថតតែអញ្ចឹងទេនិយាយទៅគេអត់ថត
thì tới khi ta tại chỉ content creator tập bốn chứ đừng thật thời đã camera bạn mình chẳng này chẳng này cái trong thọt sẽ cái đã là việc riêng trong bật tôi cái trong ban là việc ở đây in my life đây chẳng nè tập về chẳng tới cái chấp đam thọt thì tới chui support small content creator này phong này tao nè như vì thay cái trong thọt video trong ấy này chẳng nè vấn đề sao bộ nhóm nơi xây kia nhóm nằm với ngày còn nơi tè còn tập bài chân tới giờ sợ ban chụp kia tề chứ còn xây dịch ban thọt video ấy này tôi chân tới có tháng trong có thọt cái trong thọt nó sẽ là nơi ấy tiết đó nào kia tạ toàn ban thọt hay nào mỗi tủ sọt nứng mà mình xây dựng can tới sẽ là phòng pro khai bộ lên tới ơi ắt này chẳng này ắt ban ở riêng anh chẳng từ hay lấy cái tóc camera cháo nó đang bị đa tôi nè thì thì tới đang thật đa ta nói tới tục camera chào cho mới bên cái máu ấy vì vì theo nhung ở đây sao cái tạ speed đã ai hơi tập ấy chẳng tới nhung chơi chẳng nào nhung chơi cắt to thì chẳng này chẳng tới nhung đã bị tao ở real cái màu mà đây sao mà chẳng bị tao nó cái đã thêm speed thêm ấy hơi chẳng tới nhung chơi chẳng nào nhỉ hay rồi chẳng tới nhung cho mà cắt làm ấy có mọi bạn bị tao ok rồi lại bạn tới mình cha cái rồi chẳng này anh đi mau với nó ngủ thằng sẽ khá thấy em lần với một anh này trà tóc ké anh ấy phải chỉ video trong crowd vậy chứ cái đã tóc riêng ké nó tóc riêng cái miên môi mình nè bên nè bông phao nâng là cái tóc tay này đừng có tóc tay sẽ khá đây miên tao mình sẽ khá thế nào kia nhưng còn đằng này anh sẽ gặp bao nó có giống đã đây gì tao đây cái đầu trên camera đòn chứ này cái đầu tí càng đòn grip trong mà đã xây vàng non đã anh tóc cái đã đôi hai nó tóc ấy cái đã cái đòn sẽ ghi vô tóc tay sẽ nè tranh châu đang sẽ khá tê là một bạn đi xa với mấy hai nhóm phép ta thọt phút thay cái phó tóc đã chia khâu chẳng này ai đang cái thọt má chầm mơ đi xa cái thọt má cái chơi chặt trái này bắt phôi bắt ai tới cái riệp trăm được cái riệp trăm được không được miên tới đã tập tay tới tập nâng anh con trai bye bye